តោះឥឡូវខ្ញុំនាំអ្នកគ្នាទៅមើល Family Mart នេះតែខាងក្នុងនេះខ្លះយើងចូលទាំងអស់គ្នាបើកទ្វារក្រាក់ដំបូងយើងដើរបោះស្ដាំទៅត្រង់យើងនឹងឃើញហើយកន្លែងតាក់ទងទៅនឹងហើយបន្ទប់ទឹកជាដើម toilet នេះហើយមានដាក់លក់នៅទឹកផឹកភេសជ្ជៈអីជាដើមអញ្ចឹងនៅខាងក្រោយក្រោយទូភេសជ្ជៈក៏មានដាក់នៅស្រាហើយនឹងគ្រឿងនំកញ្ចិចកញ្ចប់កំប៉ុងឬយរួមតាក់ទៅនឹងជីវភាពប្រចាំថ្ងៃណាហើយខ្ញុំអាសាចូលដែរ family ហើយមានលក់គ្រឿងកកគ្រឿងអីចឹងទៅទឹកដោះគោកាហ្វេនំប៉័ងអូឆ្ងាញ់ឆ្ងាញ់មែនតែនហើយរត់តែពិសេសជាងនេះទៅទៀតហើយអ្នកលក់ក៏ស្រស់ស្អាតដែរហើយរស់រាយរាក់ទាក់ទៀតណាហើយយើងដើរមកជុំមកគេមានលក់តាក់ទៅនឹងគ្រឿងរបស់បំពងចៀនបារីកាហ្វេអីក៏បានដែរបើយើងចង់ទិញបារីនេះទូបារីនេះបន្តមកទៀតមានលក់កាសែតលក់អីទៅមានធុងសម្រាមហើយអាតូដែលខ្ញុំកំពុងតែចង្អុលហ្នឹងសម្រាប់អ្នកដែលទិញ Amazon ទិញអីមកបង់លុយតាមម៉ាទៅយើងបង់បានហើយនេះទូកូពីម៉ាស៊ីនកូពីហើយនេះម៉ាស៊ីនឆុងកាហ្វេហើយបើថាកាហ្វេនៅស្រុកជប៉ុននិយាយអូនិយាយថាមានគ្រប់រសជាតិមានគ្រប់ទំហំខ្សែ S ខ្សែ M ខ្សែ L កាហ្វេទឹកកកកាហ្វេក្តៅអីអូបានចិត្តតាមចិត្តមកស្រឡាញ់អ្វីដែលសំខាន់គឺអ្នករើសតាមចិត្តអ្នកហើយចុចទៅគិតលុយគិតអីទៅតាមហ្នឹងហើយហើយមានថែមគ្រឿងថែមអីនៅខាងក្រៅណាអ្វីដែលសំខាន់គឺអ្នកចង់ស្រឡាញ់ទុំកាហ្វេគេមានកបកកំប៉ុងកាហ្វេថែមស្ករថែមអីស្រេចតែយើងថែមមកស្រឡាញ់ណាអូតូហើយក្រៅពីហ្នឹងទេទស្សនវិជ្ជាដោយតែខ្ញុំបានបង្ហាញតាំងពីខាងដើមហើយបើចង់ដកលុយនេះហើយបាយក្នុងមកក្បាច់ឆ្វាច់ទៀតមកគឺមានកន្លែងទូ ATM ដកលុយហើយយើងអាចដកលុយបានតាមកាតយកចុកតាមកាតអីក៏បានដែរដែលមានធនាគារជាដៃគូសហការណា។